អគាររដ្ឋបាលអាវុធហត្ថខណ្ឌព្រែកភ្នៅថ្មីបាននឹងកំពុងសាងសង់ចិត្តរួចរាល់ត្រូវបានឧត្តមស្នងឯករដ្ឋស្រៀងចុះត្រួតពិនិត្យនិងត្រៀមសម្ពោធកងរាជអាវុធហត្ថរាជធានីភ្នំពេញក្រោមការដឹកនាំរបស់លោកឧត្តមស្នងឯករដ្ឋស្រៀងមេបញ្ជាការរងកងរាជអាវុធហត្ថលើផ្ទៃប្រទេសជាមេបញ្ជាការកងរាជអាវុធហត្ថរាជធានីភ្នំពេញបានអភិវឌ្ឍជាលំដាប់ចាប់តាំងពីទីបញ្ជាការរហូតទៅដល់មូលដ្ឋានអាវុធហត្ថខណ្ឌជាបន្តបន្ទាប់ដោយឈរលើគោលការណ៍អភិវឌ្ឍទាន់សម័យតាមគំរូឯកភាពគ្នាប្រកបដោយភាពប្រណិតគុណភាពខ្ពស់តាមស្តង់ដារបច្ចេកទេសនិងស្របតាមការរីកចម្រើនរបស់ប្រទេសជាតិជាក់ស្ដែងនៅព្រឹកថ្ងៃទី1ខែវិច្ឆិកាឆ្នាំ2023លោកឧត្តមស្នងឯករដ្ឋស្រៀងអមដំណើរដោយមេបញ្ជាការរងនាយសេនាធិការនាយសេនាធិការរងនិងមេបញ្ជាការអាវុធហត្ថខណ្ឌទាំង14បានឆ្លៀតពេលចុះទៅពិនិត្យអាគាររដ្ឋបាលមូលដ្ឋានអាវុធហត្ថខណ្ឌព្រែកភ្នៅថ្មីដើម្បីត្រៀមដាក់សម្ពោធឲ្យប្រើប្រាស់ជាផ្លូវការក្នុងពេលដ៏ខ្លីខាងមុខនេះអាគារដែលសាងសង់នេះគឺស្របតាមទស្សនៈដឹកនាំរបស់លោកនាយឧត្តមសេនីយ៍សៅសុខាអគ្គមេបញ្ជាការរងកងយុទ្ធពលខេមរភូមិន្ទមេបញ្ជាការកងរាជអាវុធហត្ថលើផ្ទៃប្រទេសដែលជានិច្ចកាលលោកនាយឧត្តមសេនីយ៍តែងតែណែនាំដល់មេបញ្ជាការអាវុធហត្ថគ្រប់ជាន់ថ្នាក់ត្រូវយកចិត្តទុកដាក់កសាងហេដ្ឋារចនាសម្ព័ន្ធសាងសង់អគារជំរំជំរងបន្ទាយស្នាក់នៅពីថ្នាក់ជាតិរហូតដល់រាជធានីខេត្តក្រុងស្រុកខណ្ឌដើម្បីផ្ដល់ភាពងាយស្រួលក្នុងការបំពេញការងារប្រចាំថ្ងៃឲ្យកាន់តែមានប្រសិទ្ធភាពខ្ពស់ផងដែរ។